រដ្ឋបាលស្រុកព្រៃនប់ប្រមានដកអាជ្ញាប័ណ្ណពីក្រុមហ៊ុនប្រមូលសំរាមដែលពុំអនុវត្តតាមកិច្ចសន្យាក្រុមហ៊ុនប្រមូលសំរាមនៅតំបន់ស្រុកព្រៃនប់ចំនួន9ឃុំប្រឈមនឹងការដកអាជ្ញាប័ណ្ណពីរដ្ឋបាលស្រុកព្រៃនប់បន្ទាប់ពីក្រុមហ៊ុនមួយនេះត្រូវបានរដ្ឋបាលស្រុកព្រៃនប់ចេញលិខិតណែនាំជាលើកទី2ពាក់ព័ន្ធនឹងការប្រមូលសំរាមមិនបានស្អាតខុសពីកិច្ចព្រមព្រៀងជាមួយរដ្ឋបាលស្រុកលោកអ៊ីធានរិទ្ធអភិបាលស្រុកព្រៃនប់បានដាក់វិធានការនឹងជូនដំណឹងទៅដល់ក្រុមហ៊ុនប្រមូលសំរាមនៅក្នុងស្រុកព្រៃនប់ជាលើកទី2លោកអភិបាលស្រុកបានឲ្យដឹងនៅថ្ងៃទី5ខែកក្កដាឆ្នាំ2024នេះថាដោយមើលឃើញពីការប្រមូលសំរាមរបស់ក្រុមហ៊ុន Eco Local Solution Eco អនុវត្តកាតព្វកិច្ចពុំបានពេញលេញតាមកិច្ចសន្យាជាលើកទី2យោងតាមកិច្ចសន្យាស្ដីពីការវិនិយោគលើអាជីវកម្មផ្ដល់សេវាប្រមូលបោះសម្អាតនិងដឹកជញ្ជូនសំរាមសំណល់រឹងនិងសំណល់សំណង់នៅក្នុងឃុំចំនួន9រួមមានឃុំទួលតតឹងឃុំអណ្ដូងថ្មឃុំសំរងឃុំវិរិញឃុំសាមគ្គីឃុំទឹកល្អក់ឃុំទឹកថ្លាឃុំជើងគោឃុំតានៃស្រុកព្រៃនប់ខេត្តព្រះសីហនុរវាងរដ្ឋបាលស្រុកព្រៃនប់និងក្រុមហ៊ុន Eco Local Solution Eco លោកអភិបាលស្រុកបានបញ្ជាក់ថាមកដល់បច្ចុប្បន្ននេះក្រុមហ៊ុនអនុវត្តកាតព្វកិច្ចពុំបានពេញលេញតាមកិច្ចសន្យាចុះថ្ងៃទី15ខែឧសភាឆ្នាំ2023នោះឡើយដែលធ្វើឲ្យសំរាមគរនៅតាមទីផ្សារតាមដងផ្លូវនិងតាមលំនៅឋានប្រជាពលរដ្ឋកន្លងមករដ្ឋបាលស្រុកព្រៃនប់បានចេញសេចក្តីជូនដំណឹងឲ្យក្រុមហ៊ុន Eco Local Solution Eco ប្រមូលសំរាមអនុវត្តកាតព្វកិច្ចពុំបានពេញលេញតាមកិច្ចសន្យាអំពីភាពយឺតយ៉ាវរអាក់រអួលក្នុងការអនុវត្តកាតព្វកិច្ចប្រមូលនិងដឹកជញ្ជូនសំរាមចេញពីគេហដ្ឋានទីតាំងប្រកបអាជីវកម្មផ្សេងៗជាពិសេសនៅមុខផ្សារវិរិញរបស់ក្រុមហ៊ុនប្រមូលសំរាមម្ដងរួចហើយដោយសង្ឃឹមថាក្រុមហ៊ុនមានដំណោះស្រាយសមរម្យក្នុងការពន្យារការប្រមូលនិងដឹកជញ្ជូនសំរាមតាមរយៈការពង្រឹងគុណភាពសេវាកម្មនិងបង្កើនចំនួនមធ្យោបាយប្រមូលនិងដឹកជញ្ជូនប៉ុន្តែរហូតមកដល់ពេលនេះរដ្ឋបាលសង្កេតឃើញថាក្រុមហ៊ុននៅពុំទាន់បានកែលម្អសេវាកម្មរបស់ខ្លួនឲ្យប្រសើរជាងមុននិងពេញលេញតាមកាតព្វកិច្ចឡើយក្នុងនាមរដ្ឋបាលស្រុកសូមរំលឹកដល់ក្រុមហ៊ុនប្រមូលសំរាមខាងលើនេះជាលើកទី2សូមពិនិត្យនិងដោះស្រាយការប្រមូលសំរាមឲ្យបានទាន់ពេលវេលានិងធានាថាគ្មានសំរាមនៅកកស្ទះទៀតនោះទេបើមិនដូច្នេះរដ្ឋបាលស្រុកព្រៃនប់នឹងបញ្ឈប់អាជ្ញាប័ណ្ណជាមួយក្រុមហ៊ុនក្នុងការប្រមូលនិងដឹកជញ្ជូនសំរាមបន្តទៅទៀតសូមបញ្ជាក់ថាបញ្ហាប្រមូលសំរាមនៅតំបន់ស្រុកព្រៃនប់ចំនួន9ឃុំខាងលើកន្លងមកកំសោយក្នុងការប្រមូលសំរាមបន្សល់ទុកសំរាមនៅតាមបណ្ដោយផ្លូវជាតិមុខផ្សារនិងនៅតាមផ្លូវបេតុងភូមិឋានរបស់ប្រជាពលរដ្ឋមួយចំនួនទៀតបង្កមានផលប៉ះពាល់ដល់បរិស្ថាននិងមានការរិះគន់ពីសំណាក់ប្រជាពលរដ្ឋផងដែរដែលបញ្ហានេះត្រូវបានតំណាងក្រុមហ៊ុនប្រមូលសំរាមតែងតែប្រាប់ទៅអាជ្ញាធរតាមរយៈសារក្នុងប្រអប់ Telegram ថាមូលហេតុមកពីរថយន្តខូចក្រុមហ៊ុនកំពុងតែជួសជុលហើយក្រុមហ៊ុននឹងជួសជុលរថយន្តបែនដឹកដីផ្សេងដើម្បីមកប្រមូលជំនួសជាបណ្ដោះអាសន្នយ៉ាងណាក៏ដោយការប្រើប្រាស់រថយន្តក្រៅពីរថយន្តស្តង់ដាមិនមានលក្ខណៈល្អប្រសើរនោះឡើយធ្វើឲ្យសំរាមនៅមានការកកស្ទះនៅតាមផ្លូវជាតិផ្សារនិងតាមផ្លូវបេតុងជាបន្តបន្ទាប់ក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគត់គង់ប្រព័ន្ធធានារស្តុកទំនិញឡានលើកទំនិញគំនរជួរកន្ត្រកជួររទេះអូសទំនិញធានាម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារដែលមានបទពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ